បងប្អូនទាំងគ្នាចឹងនៅក្នុងវីដេអូនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការបំលែង PDF ទៅជា Word បាទដោយយើងប្រើប្រាស់ Google Lens បាទអញ្ចឹងឧទាហរណ៍ថានៅត្រង់ចំណុចនេះចុះបាទអញ្ចឹងត្រង់ចំណុចនេះខ្ញុំអត់ចង់វាយឡើងវិញទេហើយចង់យកវាទៅប្រើប្រាស់អញ្ចឹងយើងអាចប្រើ Google Lens ដើម្បីបំលែងទៅជា Word បានបាទអញ្ចឹងយើងចាប់ផ្ដើមscan មកបាទនៅពេលដែលយើង scan យើងដាក់ឲ្យត្រូវបែបនេះមកបន្តមកទៀតយើងចុចសញ្ញាកណ្ដាលនេះដូចរូបថតចឹងមកបាទដល់ពេលវាចាប់ប៉ុណ្ណឹងយើងចាប់ផ្ដើមយកមកយើងយកប៉ុណ្ណាហើយយើង crop យកប៉ុណ្ណឹងមកបាទបន្តមកទៀតយើងចុចពាក្យ select all បាទដល់ពេលយើង select all ហើយយើង copy មកបាទពេលយើង copy យើងអាចយកទៅផាសនៅកន្លែងណាបាទផាសនៅ Telegram យើងក៏បានដែរបាទនៅពេលដែលយើងយកមកផាសនៅ Telegram ទៅបាទចឹងអក្សរហ្នឹងគឺវារត់ទៅអត់មាន load ទេគឺរក្សាទម្រង់ដើមតែម្ដងបាទអានេះយើងប្រើប្រាស់ Google Lens ណាបាទហើយមួយទៀតបើសិនជាយើងចង់ស្វែងរកជារូបភាពឥឡូវឧទាហរណ៍ថានៅក្នុងសភៅពុម្ពយើងចង់បានរូបបែបណាតែយើងអត់ចង់គូសទេមានន័យថាយើងពិបាកក្នុងការគូសណាយើងចង់រករូបភាពនឹងយកមកដាក់អញ្ចឹងយើងអាចរកមើលសិនយើងចង់បានរូបប្រភេទណាបាទឥឡូវឧទាហរណ៍ថាយករូបប្រភេទរស័រនឹងចុះបាទអញ្ចឹងយើងអាច scan នៅកន្លែងនេះមកហើយយើង crop វាមកម្ដុំនេះសិនបាទយកទៅប៉ុណ្ណឹងមកបើយើងចង់បានប៉ុណ្ណឹងណាបាទ crop វាតិចទៅបាទហើយបន្តមកទៀតវានឹងបាទវារកឲ្យយើងហើយមានន័យថាដូចយើង research ចឹងអាហ្នឹងណាមានន័យថាយើងដាក់ប៉ុណ្ណឹងមកបាទហើយយើងរកមើលអញ្ចឹងវានឹងឃើញមានរូបរស័រជាច្រើននៅក្នុងរូបណាបាទនេះបើសិនជាមានរូបដូចដែលយើងត្រូវការអញ្ចឹងវានឹង load មកឲ្យយើងហ្មងអញ្ចឹងមានថានៅត្រង់ចំណុចនេះយើងងាយស្រួលនៅក្នុងការស្វែងរករូបភាពណាបាទនេះអូខេអញ្ចឹងយើងចង់ scan បន្តទៀតអញ្ចឹងយើង scan ទៅអញ្ចឹងរូបភាពដែលមានស្តៀងគ្នានឹងវាចេញមកឲ្យយើងមកអាហ្នឹងណាបាទនេះគឺជារបៀបមួយដែលយើងអាចស្វែងរករូបភាពដែលជាសញ្ញា ឬក៏រូបភាពនឹងនៅក្នុងសភៅយើងពិបាកក្នុងការគូសដើម្បីយកទៅដាក់នៅក្នុង slide ឬក៏ដាក់ PowerPoint ដាក់ Word ជាដើមនេះយើងអាចប្រើវិធីសាស្ត្រហ្នឹងដើម្បីស្វែងរកអញ្ចឹងនេះបាទសិតតែរស័រទាំងអស់ណាបាទហើយបើសិនចង់បានរូបប្រភេទណាយើង scan រូបប្រភេទហ្នឹងទៅវានឹង load ឲ្យយើងហើយមួយទៀតនៅត្រង់ចំណុចហ្នឹងវាក៏អាចtranslate ឲ្យយើងដែរបើសិនជាយើងចង់បកប្រែទៅជាភាសាអីផ្សេងណាបាទនេះជាគុណសម្បត្តិរបស់ Google Lens ដែលយើងវាមាននៅក្នុងទូរស័ព្ទស្រាប់អាហ្នឹងណាបាទមានន័យថា original របស់ Android តែម្ដងអាហ្នឹងណាបាទហើយយើងមើលកន្លែងនេះអញ្ចឹងជួនកាលរូបខ្លះយើងពិបាកក្នុងការរកបើសិនជាយើង research ឬក៏វាយឈ្មោះវាណាប៉ុន្តែបើសិនយើងប្រើប្រាស់ Google Lens ដើម្បី scan រកបែបនេះវាជាវិធីសាស្ត្រមួយងាយជាងយើងវាយអ៊ីនធឺណិតរកណារូបខ្លះយើងរកតាមអ៊ីនធឺណិតអីក៏ពិបាកក្នុងការរកដែរណាតែបើសិនយើង scan យើងទៅអត់មានមានថារូបហ្នឹងវាពិបាកក្នុងការរកបាទរូបខ្លះ scan ទៅវាភាគតិចដែលបើសិនជាយើង scan ទៅអត់មានគឺភាគតិចមែនតើតែបើសិនជាយើងវាយឈ្មោះអាចថាអត់ឃើញរូបហ្នឹងណាបាទនេះបាទចឹងសិតតែជាប្រភេទរូបដែលកម្រណាបាទយើងចង់បានប្រភេទណាយើង scan ចឹងទៅហើយមួយទៀតបើសិនជាយើងចង់បានជា translate បាទ translate ចឹងក៏យើងអាចបកប្រែវាបានដែរឥឡូវឧទាហរណ៍ថាយើង translate នៅកន្លែងនេះមួយចុះនេះកន្លែងនេះណាអូខេអញ្ចឹង translate ម្ដុំនេះយើង scan ម្ដុំនេះទៅបាទអញ្ចឹងយើង crop វាម្ដុំនេះសិនមកបាទយើងចង់បានប៉ុណ្ណាប៉ុណ្នេះណាបាទហើយយើងយកពាក្យ translate ទៅបាទអញ្ចឹងវានឹង load ឲ្យយើងស្រាប់នេះបាទអញ្ចឹង power អញ្ចឹងតេតងនឹងអនុភាពបាទអញ្ចឹងដល់ពេលយើង translate យើងចង់បានយើង select ទៅបាទហើយបើយើងចង់បាន select ទៅ select all អីយើង select ទៅហើយអានេះភាសាយើងចង់ដូរបានណាយើងដូរជា
ភាសាខ្មែរមកថៃក៏បានបាទភាសាខ្មែរមកថៃវាដូរមកថៃឲ្យយើងហើយបដូរភាសាខ្មែរទៅចិនបាទវាដូរទៅចិនឲ្យយើងណាបាទនេះគឺជាចំណុចមួយដែលងាយស្រួលអញ្ចឹងបើសិនជាយើងឃើញភាសាណាមួយយើងអត់ចេះយើងអាចប្រើប្រាស់ Google Lens នឹងដើម្បីធ្វើការបកស្រាយក៏បានដែរបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេវានៅមានមុខងារជាច្រើនទៀតដែលវាមានសារៈសំខាន់ប៉ុន្តែចំណុចនេះខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងសិនបាទអរគុណ